សុំអនុញ្ញាតលើកយករឿងបញ្ហាសង្គមតិចតួចយកមកនិយាយសិនគឺបញ្ហាគ្រឿងញៀននិងបញ្ហា scam online នេះគ្រឿងញៀនយើងឃើញស្នងការក៏បារិជនីភ្នំពេញដឹកនាំបង្ក្រាបគ្រប់ក្លឹប GT 1នៅកោះពេជ្រនៅចកាមននៅចកាមនមានច្រើនតែច្បាយខាន់និយាយត្រង់ហ្មងគាត់លាក់ស្អីក៏គាត់ឆ្លើយមិនដឹងដែរគៀងលាក់នេះគឺលាក់ដឹងរឿងគ្រប់យ៉ាងនៅទីតាំងប្រព្រឹត្តបទល្មើសមួយនៅក្នុងមូលដ្ឋានសង្កាត់ខណ្ឌបើខណ្ឌសង្កាត់មិនឯកភាពគឺធ្វើសកម្មភាពអត់បានទេហើយគាត់ឆ្លើយគ្មានទទួលខុសត្រូវទេខ្ញុំសួរថ្ងៃមិញសំបីតែក្លឹបបឹងត្បែកមួយដែលជាកន្លែងប្រើប្រាស់គ្រឿងញៀនជោគជាំគេល្បីពេញពិភពលោកល្បីពេញប្រទេសនៅក្នុងមូលដ្ឋានខណ្ឌគាត់ឆ្លើយថាអត់ដឹងទេគាត់ឆ្លើយដាក់អន្តីគ្រឿងញៀនវិញបាទក្នុងនាមគាត់ជាច្បាយខណ្ឌមួយគាត់ឆ្លើយអត់ដឹងអីហ្មងអញ្ចឹងបានថាឲ្យថ្នាក់លើពិចារណាគាត់ទៅបើគាត់ទៅខុបខិតគ្នាបាត់ភ្នែកបាត់ច្រមុះនិយាយចាំទៅទីតាំងហ្គេមអនឡាញហើយនឹងគ្រឿងញៀននេះនៅក្នុងខណ្ឌចកាមនគាត់ច្រើនណាស់បាទច្រើនណាស់ហើយគាត់ដេកដួលរមូលក្រិចយើងមិនចោទថាផលប្រយោជន៍ទេគាត់ដេកដួលរមូលក្រិចជាមួយគេឯងរួចហើយគាត់ឆ្លើយអត់ដឹងដល់មុខហ្នឹងហើយបើយើងធ្វើច្បាយខណ្ឌយើងឆ្លើយស្អីក៏មិនដឹងស្អីក៏មិនដឹងយើងធ្វើច្បាយខណ្ឌធ្វើស្អីណាបងគៀងលាក់ខ្ញុំឆាតសួរលើកណាក៏ឆ្លើយស្អីក៏ដឹងដែរក្លឹបគេធ្វើសកម្មភាពមិនមែនគាត់ចូលមិនមែនមិនគាត់ស៊ើបមិនណាគេដឹងជីទូទៅសំបីតែប្រាប់ចង់ឲ្យគេថតវីដេអូយកទៅញុកមាត់អីបងគាត់ដឹងណាហើយបើធ្វើច្បាយខណ្ឌស្អីក៏មិនដឹងស្អីក៏មិនដឹងយើងទៅធ្វើស្អីឲ្យគេធ្វើវិញទៅណាយើងអត់មានឆន្ទៈផងហ្នឹងសម្ដេចថាប្តីចេញប័ណ្ណបញ្ជាឯកឧត្តមសសខាអបអនុរដ្ឋមន្ត្រីរដ្ឋមន្ត្រីមហាផ្ទៃក៏ចេញប័ណ្ណបញ្ជាឲ្យបង្កើតណាអស់លោកបានអំណាចពីថ្នាក់ដឹកនាំទៅអត់ធ្វើហើយអាងអីសួរទៅឆ្លើយថាអត់ដឹងអាហ្នឹងមិនមែនជំនាញខ្ញុំហើយជំនាញលោកឯងស្អីជំនាញទៅយកលុយគេធ្វើច្បាយខណ្ឌឆ្លើយថាអត់ដឹងណាខ្ញុំគួរចាត់ថាឆ្លើយស្អីអត់ដឹងខ្ញុំថាលើច្រើនណាកុំឲ្យខ្ញុំចង្អុលទៀតច្រើនណាបាទយើងធ្វើច្បាយខណ្ឌឆ្លើយស្អីក៏អត់ដឹងអត់ដឹងលោកឯងធ្វើស្អីធ្វើច្បាយខណ្ឌធ្វើស្អីណាគេបើកខារ៉ាអូខេគេបើកកន្លែងល្បែងគេបើកកន្លែងលេងគ្រឿងញៀនពេញមូលដ្ឋានហើយយើងធ្វើច្បាយខណ្ឌឆ្លើយថាអត់ដឹងក្នុងនាមគណៈបញ្ជាឯកភាពគណៈបញ្ជាឯកភាពខណ្ឌមួយយើងឆ្លើយអត់ដឹងអញ្ចឹងសមទេបាទអញ្ចឹងលោកឯងពិចារណាឡើងវិញទៅណាពាក្យឆ្លើយអត់ដឹងហ្នឹងលោកឯងមិនមែនមិនគួរនឹងឆ្លើយបើសួរលោកឯងកុំឆ្លើយត្រង់បើឆ្លើយថាអត់ដឹងលោកឯងខ្មាស់ខ្ញុំណាមកដល់តែយ៉ាងណាក៏អរគុណដល់ស្នងការប៉ូលីសក្រុងដែលគាត់ខំស្រាវជ្រាវបើតស៊ូករណីចាប់ថ្ងៃមុនបាន158នាក់ហើយនឹងបន្តឆ្មក់ទៀតណាឥឡូវហ្នឹងបើសិនជាក្នុងករណីចាប់បាន2 3កន្លែងជាយោបល់ខ្ញុំទេខ្ញុំគិតថាថ្នាក់ដឹកនាំក្រសួងមហាផ្ទៃឬក៏ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលដកច្បាយខណ្ឌនឹងចោលដកអាជ្ញាធរនៅទីកន្លែងចោលណាអញ្ចឹងគាត់ត្រូវតែខំធ្វើហើយគាត់លែងលាក់ទៀតហើយគាត់លែងភ្លើទៀតហើយគាត់លែងឆ្លើយថាអត់ដឹងទៀតហើយឥឡូវនេះចាប់បានមួយឥឡូវចាប់មួយទៀតឬចាប់ពីរទៀតនៅក្នុងមូលដ្ឋានខណ្ឌដដែលហ្នឹងម៉េចគឺយើងដកច្បាយខណ្ឌនឹងចោលទៅអ្នកថ្មីទៅគេធ្វើហើយបើយើងស្អីក៏ឆ្លើយអត់ដឹងស្អីក៏ឆ្លើយថាអត់ដឹងហាស្អីក៏ឆ្លើយថាអត់ដឹងយើងទៅធ្វើទៅស្អីបាទអញ្ចឹងគេឥឡូវនេះចាប់មួយណាក្នុងខណ្ឌកាមុនហើយមានច្រើនខាងកប៉ាល់នៅចកោមុនគឺសំបុកហ្មងដូចស្អីមកគេទៅជ្រៀតបានតែសាអាញាធរធូររលំឬក៏អាញាធរមានផលប្រយោជន៍ក្នុងរឿងហ្នឹងណាតោះអស់ជាប្រព័ន្ធបឹងដបែកនឹងដោះស្លែហ្មងហើយឆ្លើយថាអត់ដឹងណាឥឡូវហ្នឹងខ្ញុំដាក់មនុស្សទៅស៊ើបទៀតឲ្យតែធ្វើសកម្មភាព
ហើយជាវ័យខាន់ឆ្លើយថាអត់ដឹងខ្ញុំបដិងទៅដល់ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃដល់ដឹកនាំរដ្ឋាភិបាលទៀតអ្នកខ្ញុំចង់តាមលោកឯងមើលលោកឯងធ្វើបានឬមិនបានឲ្យតួនាទីទៅបានត្រឹមតែឆ្លើយថាអត់ដឹងទីតាំងបាត់ល្មើសគ្រឿងញៀនចែកចាយប្រើប្រាស់គ្រឿងញៀននិងលបែងស៊ីសងនៅក្នុងខណ្ឌចកាមនច្រើនជាងគេទាំងអស់បើប្រៀបធៀបនៅក្នុងភូមិសាស្ត្ររាជនីភ្នំពេញហើយសួរទៅស្លៅស្អីក៏ដឹងដែរបើបឹងតបែកវិញយកតាំងពីកម្លាំងសមត្ថកិច្ចមូលដ្ឋានមានពេអឹមមានបលិសទៅការពារទៀតទៅការពារឲ្យទៀតណាបើអង្គការឆៃអង្គការឆៃចឹងទេដើម្បីអនាគតកូនចៅយើងដើម្បីអនាគតប្រទេសជាតិយើងអនាគតយុវជនយើងនិងដើម្បីអនុវត្តនៅណាគោលនយោបាយរបស់រាជរដ្ឋាភិបាលភូមិភូមិមានសមត្ថភាពនេះយើងត្រូវបោះសម្អាតអាហ្នឹងណាបោះសម្អាតអាហ្នឹងឲ្យអស់ទៅណាយើងបោះសម្អាតទៅទុកឲ្យរដ្ឋាភិបាលទុកឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃគេឈឺក្បាលដល់ណាបទបញ្ជាមានហើយគោលការណ៍មានហើយច្បាប់មានហើយសិទ្ធិអំណាចមានហើយអត់ធ្វើបានត្រឹមតែមកឆ្លើយថាអត់ដឹងតែបើអត់ដឹងលោកឯងទៅធ្វើច្បាយខណ្ឌទៅស្អីបើឆ្លើយស្អីក៏អត់ដឹងចឹងហេឥឡូវខ្ញុំសួរច្បាយខណ្ឌក្នុងនាមគណៈបញ្ជាការឯកភាពប្រធានគណៈបញ្ជាការឯកភាពខណ្ឌធ្វើអីបើឆ្លើយស្អីក៏អត់ដឹងណាឆ្លើយស្អីក៏អត់ដឹងណា GT នឹងគ្រឿងញៀនឥឡូវនៅទៀតសំបីតា Skyline ស្អី Sky Club Karaoke នឹងក៏គ្រឿងញៀនណាលេងពេញនឹងជាន់ទី1ទី2ឡើងទៅអាឆេថ្ងៃមុនហ្នឹងអាទីលោកឯងឆ្លើយថាអត់ដឹងទៀតគប់កន្លែងចង់ឲ្យខ្ញុំផតវីដេអូបោះបាញ់ឲ្យលោកឯងមើលឯងអាងអីចង្អុលឆ្លើយដាក់គ្រឿងញៀនអាងអីឆ្លើយដាក់ទីគ្រឿងញៀនទីគ្រឿងញៀនខ្ញុំយល់ភារកិច្ចរបស់គាត់ប៉ុន្តែនេះគេតែរកស៊ីនៅក្នុងដីយើងខណ្ឌយើងនេះបើយើងអត់ដឹងថាគេរកស៊ីអីមិនចាស់បាទអាហ្នឹងខ្ញុំសំណុំពរឲ្យលោកឯងខំធ្វើទៅអាណិតថ្នាក់ដឹកនាំយើងណាអាណិតថ្នាក់ដឹកនាំយើងហើយពាក់ព័ន្ធមួយទៀតនឹងហ្គេមអនឡាញហ្គេមអនឡាញនេះថ្ងៃមុនខ្ញុំអរគុណប៉ូលីសក្រុងដែរក្រោយពីយើងទទួលបានព័ត៌មានពីជនរងគ្រោះទាមទារឲ្យមានការរំដោះគាត់ចេញពីទីតាំងមួយនៅក្នុងខណ្ឌផ្លូវ598នេះគឺខ្ញុំមិនបញ្ចេញឈ្មោះប្អូនម្នាក់ហ្នឹងទេតែគាត់ជាមនុស្សជាសមត្ថកិច្ចនៅចិត្តស្នាក់ដឹកនាំសុមហាផ្ទៃដែរគឺគាត់បានជួយអន្តរាគមរហូតដល់រំដោះជនរងគ្រោះបាន10នាក់ខ្ញុំពិតជាអរគុណខ្លាំងណាស់អរគុណទាំងប្អូនហ្នឹងអរគុណទាំងស្នងការក្រុងឥឡូវគាត់បានរួចខ្លួនហើយហើយបន្តទៀតយ៉ាងណាក្នុងរឿងរបស់គេថាខ្ញុំសុំថាធ្វើម៉េចបានរំដោះជនរងគ្រោះនឹងបានផុតគឺផុតហ่ะបាទរឿងប្របាក់រឿងហ្គេមអនឡាញនេះគេធ្វើសកម្មភាពពេញប្រទេសយើងឈ្មោះអាក្រក់ប្រទេសយើងរដ្ឋយើងគ្មានបានមួយរៀលទេបាទរដ្ឋអត់មានបានចំណូលមួយរៀលទេបានតាមមន្ត្រីខលខូចមន្ត្រីមានអធិបុលមន្ត្រីនៅក្រោមក្លៀកដឹកនាំដែលទៅកៅផលប្រយោជន៍ពីអាល្បែងអនឡាញហ្នឹងស្កេមអនឡាញហ្នឹងបាទបើដូច្នេះរដ្ឋយើងបើយើងអាចឋានជ្រុលអញ្ចឹងដែរគួរតែឲ្យច្បាប់ណាមួយទៅទៅជ្រកក្រោមកាស៊ីណូរហើយហើយឲ្យគណៈកម្មការល្បែងហ្នឹងប្រមូលពន្ធវិញយកពន្ធទៅផងបាទយកពន្ធឲ្យយើងធន់ធ្ងរដើម្បីបានប្រយោជន៍ជាតិផងហើយយើងស្រួលគ្រប់គ្រងផងបើដូចឥឡូវនេះឈ្មោះអាក្រក់មកលើប្រទេសខាតផលប្រយោជន៍មកលើប្រទេសមកលើប្រជាជនតែដល់ទៅពេលបានលុយបានលុយតែពួកមន្ត្រីខលខូចអ្នកធំអ្នកធំមកក្រាប់តូចហ្នឹងបាទអញ្ចឹងខ្ញុំគិតថា
បើយើងបង្ក្រាបមិនបានធ្វើមិនបានស្កេមអនឡាញហ្នឹងយើងគួរតែយកពន្ធម្ដងតើបាទខ្ញុំគិតថាយកពន្ធម្ដងគណៈកម្មការអាជ្ញាធរលបែងទៅគណៈកម្មការប្រតិកម្មលបែងគួរលើកមតិយោបល់សុំថ្នាក់ដឹកនាំដើម្បីយកពន្ធណានៅក្រោមការគ្រប់គ្រងរបស់ច្បាប់ទៅព្រោះឥឡូវនេះយើងឲ្យលេងគ្រប់កន្លែងណាកំពង់សោម្ពិញប៉ោយប៉ែតបវត្តកោះកុងណាខេត្តតាមព្រំដែនមានស្ទើរតែគ្រប់កន្លែងឥឡូវកំពុងតែធ្វើនៅមណ្ឌលគិរីមកដីខ្ញុំនោះក៏អនឡាញតែធ្វើនៅស្អីនេះក្រែកនេះក៏អនឡាញយើងធ្វើគេធ្វើគ្រប់គ្នាគេរកស៊ីនៅប្រទេសយើងខូចឈ្មោះប្រទេសយើងខាតប្រយោជន៍ប្រទេសយើងយើងអត់បានលុយឥឡូវជ្រុលតែគេធ្វើអញ្ចឹងតើប្រមូលពន្ធម្ដងពីហ្នឹងបាទយកពន្ធម្ដងណាបើយើងថាអញ្ចឹងទេធ្វើយកពន្ធម្ដងបាទ13រដ្ឋយើងបានលុយផងព្រោះយើងធ្វើមិនបានធ្វើមិនបានមន្ត្រីទៅទាំងអស់ហ្នឹងអរហើយដកដល់ថ្នាក់ដឹកនាំប្រមាណអ្នកចេញក្រៅពីហ្នឹងពាក់ព័ន្ធទៅនឹងច្រើនណាខ្ញុំមិនចង់បញ្ចេញឈ្មោះទេច្រើនណាខ្ញុំនិយាយរឿងនេះខ្ញុំអាណិតថ្នាក់ដឹកនាំណាដែលលោកខំគ្រប់បែបយ៉ាងចុងក្រោយពួកដែលតែងតាំងឲ្យទៅក្បត់គាត់លួចខុបខិតគ្នាបើកសុំកលុំគ្នាគ្រប់បែបយ៉ាងយើងមិនដឹងទៅនិយាយហ្មងបើអស់បាទយើងអត់ដឹងនិយាយថាម៉េចឥឡូវចឹងខ្ញុំថាបើយើងបង្ក្រាបមិនបានយើងធ្វើអង្កើតគណៈកម្មការលបែងនឹងស្នើសុំរីករដ្ឋាភិបាលណាយកពន្ធបណ្ដាទៅបាទយកពន្ធបណ្ដាទៅបាទចឹងរឿងស្អីទៀតនេះបើជាអស់ហ្នឹងថ្ងៃហ្នឹងលើរឿងគ្រឿងញៀនហើយរឿងហ្គេមអនឡាញហ្នឹងសុំឈប់ប៉ុណ្ណឹង